Bạn sao mất tục, ngay nhìn nè. Ê, con được mấy nha con. Ờ thế, bột cái cháy ra bộ. Nó bất kỳ chân này, nó bất bột, nó cứ sáng ngáo, cái giò mà chăng, cái giò màu cái lụa cho mùi đang mà sao, mà sao đồ mà chọc dưới lắm. Bột bột tí á. Ê, nế. Nó hàng mì rổ tí mấy chứ. Bột rổ tí. Bộ cũng học nóng sân đâu đó, sân đâu kẹt hộp đấy, bột đấy. Nóng hai. Thằng bây giờ sân đâu. Một tê. Có cái điểm khăn chứ lại thằng ông ấy vậy. Đang ngồi. Có bông xăm chom snai khiom ơi. Bắt của anh nè. Sai yon rum pai kên cai phlâu srai. Cái này mà anh cái khmây hiên chiêng bạn anh nó mặt bạn anh. Anh nhớ là khru sa cái lึก. Trâu của cái tiệt lâu hết. Tạm bật គ្រូសាគាត់អត់មានអ្នករាប់អានពិបាកទៅណាក៏ទៅមួយគេទៅអញ្ចឹងអានេះផឹកម្នាក់ឯងឃើញទេផឹកម្នាក់ឯងមានអីសុបាយដែរអត់សុបាយទេបងអូម៉ែបាទយ៉ាលុយឲ្យចាយផងមើលមាននេះណារកការងារមានបានធ្វើណាខ្ញុំដេកពីអតិថិជនគ្មានបណ្ណាទេមកឲ្យធ្វើការផងអីតរោណាម៉ែអើយមនុស្សយើងមានសមត្ថភាពទុកការងារមករយើងតើដើររកគេធ្វើអីណូម៉ែកំភៃលេខមកទៅទៀតគេទេមកហើយអញកោតនិយាយវាចាញ់ហ្នឹងបាទខាងទៅលុយមកលើអស់លុយចាយខាងទៅលុយហ្នឹងហ៎ឯសក់ដូចវាហ្នឹងការងារមករទេបើតរោការងារក៏បាក់គេយកដែរមនុស្សយើងមានសមត្ថភាពពេញខ្លួនម៉ែកំភៃការងាររត់មករលើហើយមានឡានរត់បាទបាទម៉ែចា100,000អីទេមកជួងើមតោរត់មកត្រីម៉ាំងបាក់ណាក្រោយឡើយកាមអោនល្អហ្នឹងអូតែមកអត់ទេពីមុនឲ្យតល្អបាទតែមិននៅចាស់គាត់ចាប់ដើមនិយាយប្រែបដៅឲ្យដើរទៅពីមុនល្អយើងកាថារ៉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 ាមិនចែកទេថារ៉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 ាមិនចែកទេតែដេករួមមុខចាប់អស់ថាខ្សោខ្សោអោនមកបងអនប្រុសអញយកទៅខ្លែមបានតិចអីធុយអានេះដូចនិយាយអញមើលមុខវាស្រដៀងស្រដៀងកូនតរឹមតាកូនតរឹមយ៉ាងយ៉ាងដឹងសារធាតុស្អីវាហើយរត់រត់រត់មិនឆ្អែតមានងងល្អឲ្យគ្នាខ្លែមហើយខូចកាពះមិនចេញចរឹកមកអញ្ចឹងមិនគឺវាអត់ជុលសារធាតុកូនតរឹមអានេះតែបើតកូនត្រឹមសុទ្ធក៏មិនបានទេកូនត្រឹមលៀងខ្លាញ់នឹងលាយនេះខ្លាញ់នេះខ្លាញ់អូបាទមើលវាធំធេងបែកសែងតែមើលវាឆឹងអើបើខ្នែកមិនដឹងវាធំធេងនេះមើលតែឃើញតែលឺមីខ្ញុំឃើញធំអានេះពួកឯងកាមុនខ្ញុំផ្លុកឃើញពួកឯងស្បងចឹងដែរណាកាមុនខ្ញុំនៅទូចពួកឯងមកពីហូបនៅណាទេអញមិនទៅដួលមុខទេអញទៅតាមផ្លូវនោះតាមខ្នល់ឡើងដល់ផ្លូវទៅយើងនោះអើបើខ្លួនអញដួលមែនម៉ែតើអូសជើងមកបើផ្ទះអញអត់ដួលទេម៉ែគេបដាអីបដាប
ើផ្លូវអញដួលមែនមើលតែឡើយបងអញលៃលៃហូបលែងហើយហើយហូបវិញទៀតបានតែបាយអាហ្នឹងអាហ្នឹងត្រាំឆ្នាំឆ្ងាញ់ណាស់ណប អាណាជ្រឹងលោឡារ៉ដេញមិនបានណាផឹកស៊ីផឹកស៊ីតែលោកឯងទៅក៏មិនបឡោអាឡាតែគេជាអខានធ្វើធ្វើអីក្មួយខ្ញុំខ្ញុំទៅធ្វើស្អីបងហើយបើខ្ញុំអង្គុយនេះនេះអខានកុំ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 បបាយបបាក់ខ្ញុំបាយសាគេនឹងមកប្រូល្អតែអញកំពុងតែពពេញទៅក្តៅស្ដីល្អហើយហើយមកធ្វើចឹងអូយអានេះយីតែចឹងខ្វាយភ្លៀងភ្លៀងហើយមិនទៅយកមិនទៅយកឆាត់ទៅទូអាយធ្វើខូចពុយខូចវត្តហើយមើលមើលមើលអាមើលមើលបណ្ដាគេពឹងពងរេងពេញផ្ទះណាអោយវារៀនសម្ដែងកុនធ្វើជាក់ស្ដែងអាអ្នកខ្លះវាមិនគិតថាយើងសម្ដែងណាវាគិតថាយើងស្រវឹងមែនហ្នឹងអ្ហ៎ខ្ញុំទៅជួបទស្សនានៅសប្ដាហ៍ក្រោយបាទនេះជូនអំថ្លៃសេវាសន្សុខប្រចាំខែអំបាទ10ដុល្លារអំបាទអរគុណច្រើនអំបងអាបងអ្នកភ្លេងបាទ10ដុល្លារបងអរគុណច្រើនបងបាទបងមានកាយពូដល់ថ្លៃបងសេវាសន្សុខប្រចាំខែបងអូឆានេះអរគុណឆាអរគុណអរគុណពូបាទបាទចុះសុំថ្លៃសុំឆោតគៀកឆោតអូហេអស់ព្រលឹងអាលេងកាច់យកអូអីសក់អឺថតដល់ខែបងថ្លៃសេវាសន្សុខតែគេដល់ទៀតតែ30ថ្ងៃនោះបាទរៀងមើលទេចាំបែរយមកថ្ងៃក្រោយមកឆោនអូស្រីហើយលីមកពោះមកទៅមកដូចខ្មៅចឹងព្រមយកសន្សុខស្អាតស្អាតតិចទេបែបនេះវិញមុខខ្លាំងជាងខ្មោចដកឆេះទៀតត្រង់ហ៊ានវិចតិចស៊ីសោមិនចេះចោលទៅទុកចោលចឹងធំខ្លាំងដល់ផ្ទះគេ
មអញាយកស៊ីអស់ឡើយសុខសប្បាយទាំងអស់គ្នាបាទសុខសប្បាយបាទបាទថ្ងៃនេះខ្ញុំហៅបងប្អូនមកជួបជុំគ្នាហ្នឹងដោយសារតែខ្ញុំរៀបចំកម្មវិធីជប់លៀងសម្រាប់សហគមន៍យើងបាទហ្នឹងមួយឆ្នាំយើងធ្វើម្ដងបាទមួយឆ្នាំយើងធ្វើម្ដងហើយណាមួយឆ្នាំនេះខ្ញុំចង់ឲ្យបងប្អូនដែលមានលំនៅឋាននៅក្នុងសហគមន៍ហ្នឹងខ្ញុំដើរអញ្ជើញគាត់តាំងពីផ្ទះចុងមកហើយអញ្ជើញមកពីបងអស់ហើយបាទអស់ហើយអស់ហើយចឹងនៅតែជើងទៀតបាទទៅចេះពត់ទៅចេះម្ដងបាទហើយអញ្ចឹងគេក្នុងមួយផ្ទះហ្នឹងចំនួន$10ហើយបងអូនគិតយ៉ាងម៉េចដែរ10រៀលអីហ្នឹងអត់អីទេពូខ្ញុំ10 20ក៏ទៅបានគ្រួសារខ្ញុំនៅតែចង់សប្បាយជុំបងអូនក្នុងសហគមន៍ក្នុងបរិយាកាសយើងដែរបាទបាទហើយអ៊ំអញ្ចឹងខ្ញុំជម្រាបប្រាប់អ៊ំថាបើសិនបងអ៊ំមិនទាន់បានភាសាមួយកូនអីអាចទៅនិយាយគ្នាក៏បានដែរនិយាយថាក្នុងមួយផ្ទះ$10បើសិនបើគាត់មិនបានចូលជាថាវិការគាត់អាចយកជាអាហារឬមួយក៏គ្រឿងបាត់ជ័យអីបានជូនរបស់អន់ហ្នឹងមកជប់លៀងមួយនឹងយើងក៏បានដែរបាទអញ្ចឹងណាអ៊ំណាបាទឥឡូវសូមយោបល់អ៊ំចាស់ទុំក្នុងបរិយាកាសយើងអ៊ំយល់យ៉ាងម៉េចដែរតាមទីសុបាយក្នុងអត់បញ្ហាទេបាទទាំងសុបាយផងដែរអ៊ំយល់បានដែរដូចសាបសាវអញ្ចឹងអ៊ំ40,000ណាចេះច្រៀងណាហើយកែនឹងជួយស្ដាប់បានជួយស្ដាប់រំចេះអត់រំបានតិចតិចកែអ៊ំកុំភ្លេចទៅប្រាប់បងប្រុសស្រីផងណាអ៊ំថាឲ្យគាត់មកចូលរួមនៅកម្មវិធីផ្ទះខ្ញុំតែម្ដងបាទថាខ្ញុំនៅនេះខ្ញុំរៀបចំមានដាក់ម្ហូបរឿងខ្លែមអីអូនិយាយជាងនេះនេះបងអូនអ្នកភ្លេងហ៎អូនថ្ងៃហ្នឹងអូនឯងបាច់ទៅលេងភ្លេងណាទេបាទអូនឯងលវល់អត់ទេមានជាប់ទូកម្មវិធីគេនៅអត់ទេបងអត់ទេអឺបើសិនអត់មានទេមកលេងនេះមកហើយយកឧបករណ៍មានអីអាចមកគោះលេងបានមកមកបាទមានពូហើយបើថាជាប់អត់ប្រាក់គេហើយកុំប្រកាន់គេទទួលគេអីគេទទួលគេហើយយើងបាត់គេអូយញញឲ្យមិត្តភក្តិយើងតែស្គាល់គេទទួលចំនួនទៅថ្ងៃហ្នឹងអត់ទេថ្ងៃហ្នឹងអត់ចង់ឲ្យខាងនេះចូលបានចំពោះបងប្អូនខាងនេះអត់ដោចំណោយនេះលឺអ្វីដែលខ្ញុំនិយាយណាបាទអញ្ចឹងបងប្អូនមិនបាច់ចេញជាថាវិការអីទេខ្ញុំអត់ចង់ឲ្យចេញទេអូអរគុណណាតែខ្ញុំចង់ឲ្យមកចូលរួមជាមួយនឹងកម្មវិធីបនតើជប់លៀងក្នុងសហគមន៍យើងនេះបាទចេះច្រៀងចេះរាំអីអូច្រៀងខ្ញុំបាទអញ្ចឹងបាទអត់មានប្រកាន់ថាបងប្អូនអ្នកស្រុកអ្នកឆ្ងាយអ្នករត់មន្តោរុំនឹងចេះខ្លោសំខាន់ឲ្យបានមកសប្បាយជុំគ្នាបាទឃើញមុខគ្នាសឹងរាល់ថ្ងៃនេះហើយបាទមិនយកលុយយកកាក់អីទេដល់ឲ្យបងប្អូនបានសប្បាយតែខ្ញុំជុំគ្នាម្ដងបាទបាទទូទៅការរត់បានគ្នាណាបងប្រកាន់បាទឥឡូវចេះខ្ញុំត្រូវមានភារៈនឹងទៅទៀតហើយទៅបាទបាទតាំងតើជឿគេគ្រប់ផ្ទះបាទបាទបាទឥឡូវខ្ញុំគិតថាលាបងប្អូនចិត្តចាស់ខាងបងហ្នឹងហ្នឹងខ្ញុំមកថាចេញពីហ្នឹងបាទបាទទៅជំរាបដំណឹងឲ្យគាត់ដឹងណាដឹងគាត់ចូលរួមអត់តែខ្ញុំហ្នឹងបាទខ្ញុំឃើញឡានគាត់នៅប្រហែលជាគាត់នៅក្នុងផ្ទះហើយខ្ញុំខ្លាចគាត់មិនចូលរួមដោយថាកម្មវិធីនៅផ្ទះខ្ញុំចេះឥឡូវពូស្អីទៅសួរគាត់សិនបាទខ្ញុំទៅសួរគាត់ឥឡូវហ្នឹងហ្មងបាទបាទអរគុណពូបាទបាទបាទអរគុណណាស់ទៅលាសិនណាពូល្ងាចបាទបាទបាទបងលាសិនណាបងបាទបាទអរគុណច្រើនអ៊ំបងបាយអ៊ំបាទអ៊ំបាទអូនអើលោកបងលោកបងណាបាទបាទបាទទៅណាបងពូមានដំណឹងមួយចង់មកប្រាប់គេប៉ដងអីទៀតអីហ៎អត់ទេនេះនឹងអីវាចង់ប៉ដងវាចង់ប៉ដងអីទៀតឯងព្រោះបាត់បងណាពូក៏ដល់ហ្នឹងអត់ទេមានរឿងពូម្ដាយមកផ្ទះខ្ញុំឯងគាត់ជីវិតធ្វើអីហ្មងអូនកំថាឲ្យគាត់ចង់គាត់វាឆ្លក់បង្វួយនឹងសម្ដីពួកហ្នឹងជួនកាពួកហ្នឹងចាក់រុកព
ូមែនឥឡូវពូមានកាក់អីពូមានប្រសាសន៍មកចាប់ហើយយើងចាប់ហើយខ្ញុំយល់សពអត់ល្អមែនមិនស្ងៀមអូននៅស្ងៀមឥឡូវអស់ហើយអស់និយាយហ្នឹងណាពូហើយពូឥឡូវពូមានប្រសាសន៍មើលឥឡូវមើលកាក់ខ្ញុំមានដំណឹងល្អដោយសារតែខ្ញុំបានទៅប្រមូលបងប្អូនជាតិខាងនៅក្នុងសហគមន៍យើងនេះខ្ញុំចង់ធ្វើពិធីជប់លៀងនៅពេលល្ងាចអញ្ចឹងហើយគេបានសោះស្រួលគ្នាអស់ហើយនៅសាលាផ្ទះលោកប្អូននោះខ្ញុំបានមកជម្រាបទៅហើយណាមួយកម្មវិធីយើងនឹងក្នុងលំនៅអាលំនៅឋានផ្ទះយើងអញ្ចឹងចូលម្នាក់$10ពូអត់ទាន់ប្រាប់ពីវិធីនបတ်អីផងឲ្យពូមកម្នាក់$10ខ្ញុំអត់យល់ជប់លៀងអញ្ចឹងមកបងប្អូនបាទខ្ញុំរៃបងប្អូនអញ្ចឹងទៅហើយបើថាអត់បានចូល$10អាចយើងយកម្ហូបអាហារឬមួយភេសជ្ជៈអីមកចូលរួមក៏បានដែរចេះពូខ្ញុំនៅថាវាមិនស្ដាយលុយ$10អីទេសម្រាប់គ្រួសារខ្ញុំប៉ុន្តែខ្ញុំនៅថាការហូបរួមស៊ីរួមជាមួយពួកអស់នេះស៊ីអត់ចេះវាទេពួកខ្ញុំយករួមពួកខ្ញុំរងថ្ងៃនេះហូបគឺហូបដោយសង្គ្រាមចិត្តហូបមួយមួយជាព្រាទី1ទៅទី2ដកចេញដាក់ចូលគឺក្នុងកោអស់មាត់ដឹងទាំងអស់បានប្រសំតែខ្ញុំយ៉ាងហានអញ្ចឹងខ្ញុំហូបបណ្ដាលគឺខ្ញុំអត់ទិសឋានបណ្ដាលដល់វិញ្ញាណព្រាយវិញ្ញាណប៉ែអសរកាយឲ្យបានទទួលមគ្គទទួលផលពីពួកខ្ញុំហ្នឹងហើយដល់ពេលដាក់ចូលក្រុមនោះលេងលេងទុបតបស៊ីពុកខ្ញុំខាងពួកខ្ញុំអ្នកខាងប៉ុនអ្នកតែខាងទៀនហ្នឹងគឺទៅអត់រួចយកមួយម៉ាត់ប៉ុណ្ណេះនេះផ្លូវងឹតឲ្យនិយាយណាពូនិយាយចេញទៅឯងហ្នឹងបើសិនតែខ្ញុំបើថាបើបង្ខំចិត្តត្រូវតែចូល$10ម្នាក់ខ្ញុំគិតចូលលុយ$10ប៉ុន្តែខ្ញុំអត់ហោចមួយទេខ្ញុំសុខចិត្តយកបាយយកហូបនេះយកមកឲ្យឆ្កែស៊ីតែខ្ញុំមិនគាត់ស្ដារអីចឹងគាត់ត្រូវអ្នកមុតបីចប់ចឹងហើយបើឡៃតែអ្នកមុតបីចប់ពូនោះស៊ីអស់បានអីហេតុ10ពីពូ10ពីអស់លេងខ្ញុំឃើញហើយប្រហែលអ្នកនោះស៊ីសុបេះពោតស៊ីទាំងស្នូលអញ្ចឹងខ្ញុំមួយចាននេះ3សព្រាអីហ្នឹងអញ្ចឹងហើយសកម្មតាមផ្សែងធូបនោះនិយាយរួមថាអត់បានចូលរួមហ្មងបានចូលទេពូបានចូលរួមអីចឹងបានចូលពូតែកម្មវិធីពេលល្ងាចហ្នឹងគឺមានរួមមានច្រៀងអីអូជុំបងប្អូនទាំងអស់បងប្អូនគិតមកទៀតមើលគាត់ថាដល់ថាមិនបាច់ចូលលុយក៏បានណាឲ្យមកចូលរួមយកតាមអីគ្រឿងភេសជ្ជៈមកអត់ទេបើថាមិនហ៊ានញ៉ាំមួយទេការរួមការរែកវាជារឿងសិទ្ធិសេរីរបស់គេបានណាបងពូបាទខាងសង្គមងឹតគេធ្វើអីជារឿងរបស់គេខាងខ្ញុំការអភិភិវនីភិភិវនីសង្រួមចិត្តជារឿងរបស់ខ្ញុំអញ្ចឹងជាសិទ្ធិរបស់ពូទេបាទអត់អីទេពូណាសុំទោសណាពូពូតាមសบายអរគុណពូចាអញ្ចឹងមិនបាច់ឲ្យខ្ញុំផ្ញើតាមផ្សែងធូបអីមកឲ្យមិនទេពូបាញ់ទេបាទក៏បាទអរគុណណាពូណាបាទបាទអរគុណបងណាបាទខ្ញុំចាប់ទៅទៀតនោះបារមីថែសាក៏មកកែប្រកាន់ពូឲ្យគាត់ល្អទេចាអរគុណណាពូណាបាទបាទអូនចឹងអត់ចូលរួមទេអូនអត់ទេអត់ទេអត់ទេ10រៀលពូហើយតើឯងចូលផ្ទះអស់ធុកលើកែមួយមកអូនសន្សប់មកណាឆ្ងាយប្លាចូលតែទៅអូចូលមកបងជុំចាអីគេទៅតែទៅអាអរគុណចាបាយបាយជាប់អ្ហាមកឥឡូវយើងជួបគ្នាRapiai
មានប្តីអូសងសួរសិនទៅនៅក្រុងនេះអស់ហើយគេបាទជាសិនវេលាអស់ហើយគេអូលីជាថ្ងៃធ្វើបន់អូយេអ្នកប្រជុំជាមុនទៅលេងបន់អីអូនេះមានត្រីមានកំតាដំណើរម៉ោង9ម៉ោង10កដីកពួនលោកឯងនៅទឹមស្មាដល់ណាទៀតប្តីខ្ញុំមិនគាត់សម្រានមិនលូអេខ្ញុំវាអស់ទ្រាំហ៎តែយើងទៅបីចិត្តជាអ្នកធွာអ្នកអាយ៉ាងណាក៏បន្ទប់បញ្ជាប់ដែរអូនចង់និយាយថាចានេះអូនម៉ោងទឹមមើលក្បាលផងទេចង់និយាយថាចាកម្មវិធីមួយឆ្នាំគេធ្វើម្ដងអញ្ចឹងភូមិផងរបងជាប់គ្នាឲ្យម៉ោងទៅ9ណែទេអត់ទេបងទៅ8កន្លះទៅបងហើយយើងថា19ចុះខ្ញុំឥឡូវខ្ញុំសុំបងយ៉ាងយូរម៉ោង10ខ្ញុំចប់ហើយទេម៉ោង8កន្លះនឹងប្តីខ្ញុំគាត់ត្រូវសម្រានព្រោះអីខ្លើងងឹតគាត់ត្រូវខ្ញុំនិយាយទៅខ្ញុំនិយាយវិញអូនអូនឯងរឿងគ្រួសារបងអូនឯងអូនឯងអត់ដឹងពីគ្រួសាររបស់បងទេបើថាម៉ោងទៅប្រហែល8កន្លះទេបងម៉ោង8កន្លះបងម៉ោង7គឺបងដេកម៉ោង2គឺបងងើបហើយចាម៉ោង2គឺបងងើបពីវេលាហើយឥឡូវបងមួយឆ្នាំម្ដងបងអូនសុំដឹងថាបងប្អូននៅក្នុងសហគមន៍ក្នុងបរិយហ្នឹងក៏ជុំគ្នាទាំងអស់លើមកនេះទាំងអស់នេះមួយឆ្នាំម្ដងបងឯងធ្វើមកវាអត់ទំនងគេជិះមកតាមផ្លូវគេសើចគេយំងាប់សើចយំហ្មងបងកម្មវិធីធម្មតានេះឈួតនៅណាក៏ដោយស្រុកភូមិណាក៏ដោយគេធ្វើចឹងដែរសប្បាយមួយឆ្នាំម្ដងជួបជុំបងប្អូនដើម្បីរាប់អានគ្នាជួយលោកបងចូលរួមណែបាទលោកអូខ្ញុំអត់ចាំបានចូលទេចាកុំបាច់ចូលខ្ញុំឃើញលៀនម្សៅឃើញចូលរួមតិចទៅហើយអត់ទេកុំនិយាយលេងសើចជាមួយខ្ញុំគ្រូសាស្ត្រខ្ញុំមិនមែនសម្រាប់ជាលបែងហ្គេមមកអស់លោកលេងទេមិនលេងសើចជាមួយនៅបងអូនទេពេលវេលាខ្ញុំមួយនាទីខ្ញុំត្រូវការជួយមនុស្សលោកច្រើនណាឥឡូវបងឯងគិតមើលនោះសំបីអូននោះគ្នាកាន់រួមថ្ងៃនោះរួមថ្ងៃនោះចូលរួមបាត់បន្តែបងឯងហាមគាត់គ្នាក្មួយឯងធ្វើឲ្យអាប់កិត្តិយសណាចូលក្នុងថោកសុកចិត្តមកផឹកតាមចូលក្នុងល่ะហ៎អញកំងតែបាញ់មកក្របឡើយអូអត់ឲ្យមករំដែរអូនអូនអូនបាក់មុខយើងហ្មងចេះបងណាបងបងនឹងបានធ្វើជាលិខិតមួយស្នើទៅដល់ខាងត្រង់ហើយតែអញ្ចឹងគេ
គេអនុញ្ញាតឲ្យពួកបងហ្នឹងឥឡូវបងសុំត្រមង10ទេយកបាច់ចាំម៉ោង10កន្លះអីនេះត្រមត្រមង10ទេឥឡូវម៉ោង10បិទប្រៃខ្ញុំមិនមែនតូចតាចទេចូលទៅយើងអាហោសកម្មទៅមកយើងសប្បាយយើងយល់ពីអ្នកដតីផងខ្ញុំអត់អត់ធ្មត់អស់ប៉ុណ្ណឹងហើយតែឥឡូវចេះខ្ញុំអស់សាក្រក់បាត់អក្រក់អីមកខ្ញុំមិនខឹងនឹងប្អូនទាំងពីរទេខ្ញុំសុំអញ្ជើញប្អូនទាំងពីរចូលរួមខ្ញុំអារម្មណ៍ហ្នឹងខ្ញុំបាទបោះរ៉េនមកអីទេបាទខ្ញុំចេះរាប់ហ្នឹងអាហោសកម្មទៅចាំល្អបានល្អសាក្រក់បានអក្រក់អីបើខ្ញុំរាប់មកខ្ញុំមិនរាប់មួយអស់លោកទេណារូបរាងពួកខ្ញុំនេះអ្នកធនអ្នកអាបើខ្ញុំរាប់ក៏រើសបាត់ដែរណាបាត់ជន់អរៈណាបាត់កន្ទោងខៀវណាបងស្នោះណែកន្ទោងខៀវបលឹងកាវហើយកាលបងដឹងដឹងស្រីណាគេជួយបានចូលមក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 អីផ្លេចផ្លេចលេងតើអរអរទូរន់ណាតើអញចង់ការៀនរាវអើយដូចស្រីទេវអាទេវកញ្ញាអមសាមកចាដូចកញ្ញាតារាច័ន្ទដូចកញ្ញាតារាច័ន្ទសូមចូលទៅកាន់ Facebook Page របស់ CTN ដើម្បីមើលតារាងកម្មវិធី